លោកលោកស្រីអ្នកនាងកញ្ញាទ្រតេសនិកជនជាទីគោរពជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូនមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់អបនាយករដ្ឋមន្ត្រីអូស្ត្រាលីប្រមានពិភពតានតឹងនៅមជ្ឈមបូព៌ាក្រោយពីមេដឹកនាំហាម៉ាស់ឆ្លាក់លោកសេឡែនស្គីបំពេញទស្សនកិច្ចទីតាំងពង្រឹងកម្លាំងថ្មីនៅតាមព្រំដែននៃភាគខាងជើងប្រទេសទរតេសនិកជនជាទីគោរពប្រធានាធិបតីថ្មីនៃប្រទេសអ៊ីរ៉ង់បានស្បុតចូលកាន់តំណែងកាលពីថ្ងៃអង្គារហើយបានសន្យាថារដ្ឋបាលរបស់លោកនឹងព្យាយាមបំបត្តិការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីលោកខាងលិចជុំវិញកម្មវិធីនុយក្លេអ៊ែរដ៏ចម្រុងចម្រាសរបស់ក្រុងតេអ៊ីរ៉ង់នៅថ្ងៃពុធនេះឧបនាយករដ្ឋមន្ត្រីអូស្ត្រាលីលោករីឆាតម៉ាឡេសបានប្រមានអំពីផលវិបាកនៃភាពតានតឹងនៅតំបន់មជ្ឈមបូព៌ាក្រៅពីអ៊ីរ៉ង់ប្រកាសអំពីការធ្វើឃាតលើមេដឹកនាំហាម៉ាស់លោកអ៊ីស្ម៉ាអ៊ីលហានីយេសនៅទីក្រុងតេអ៊ីរ៉ង់លោកបាននិយាយថាយើងពិតជាចង់ធានាឲ្យបានថាយើងគ្មានការកានឡើងនៃភាពតានតឹងក្នុងអ្វីដែលកំពុងកើតមាននៅតំបន់មជ្ឈមបូព៌ាដោយសារផលវិបាកនៃភាពតានតឹងនឹងមានទំហំធំធេងដែលលោកបានបន្ថែមថាទំហំធំធេងពាក់ព័ន្ធនឹងការបាត់បង់អាយុជីវិតរបស់ជនស៊ីវិលហើយថាព្រោះហេតុដូច្នេះហើយទើបអូស្ត្រាលីបានប្រើប្រាស់ស្មារតីគាំទ្រនៅក្នុងសហគមន៍អន្តរជាតិដោយអំពាវនាវឲ្យមានបទឈប់បាញ់នឹងការពារឬជំទាស់ប្រឆាំងនឹងការកានឡើងកាន់តែខ្លាំងនៅក្នុងចំនួននេះការធ្វើឃាតលោក Hanyes ត្រូវបានប្រកាសដោយឆ្មាំបដិវត្តអ៊ីរ៉ង់នៅថ្ងៃពុធនេះដោយនិយាយថាលោក Hanyes ស្ថិតក្នុងទីក្រុងតេអ៊ីរ៉ង់ដើម្បីចូលរួមពិធីស្បុតចូលកាន់តំណែងរបស់លោកប្រធានាធិបតី Masoud Pezeshkian កាលពីថ្ងៃអង្គារប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានទៅបំពេញទស្សនកិច្ចទីតាំងបន្ទាយកងកម្លាំងរបស់ខ្លួននៅតំបន់ Volyn ភាគខាងជើងនៃប្រទេសកាលពីថ្ងៃអង្គារនៅក្នុងសន្ទរកថាប្រចាំថ្ងៃរបស់លោកលោក Zelensky បាននិយាយថាយើងបានធ្វើកិច្ចការជាច្រើនទាំងក្នុងកិច្ចការនៅបន្ទាយរបស់កងកម្លាំងនិងការរករកមីននៅតាមព្រំដែនការវាយប្រហារឥតឈប់ឈររបស់រុស្ស៊ីនៅអ៊ុយក្រែនបានធ្វើឲ្យលោកខាងលិចជំរុញឲ្យមានសភាវុធថ្មីនិងយុទ្ធសាស្ត្រជាច្រើនទៀតដើម្បីគ្រប់គ្រងទីក្រុងគៀវសហរដ្ឋអាមេរិកនឹងបញ្ជូនទឹកប្រាក់មួយកណ្ដុកសញ្ញា 7,000 លានដុល្លារជាជំនួយយោធាទៅឲ្យអ៊ុយក្រែននេះបើតាមការប្រកាសរបស់ក្រមមន្ត្រីកាលពីថ្ងៃច័ន្ទក្នុងនោះរួមមានគ្រាប់រំសេវសម្រាប់ប្រព័ន្ធការពារដែនអាកាសកាំភ្លើងធំកាំភ្លើងត្បាល់និងមីស៊ីលប្រឆាំងរថក្រោះនិងនាវាក្នុងទឹកប្រាក់ទាំងនោះរួមមានមួយកណ្ដុកសញ្ញា 5,000 លានដុល្លារជាមូលនិធិសម្រាប់កិច្ចសន្យារយៈពេលវែងតាមរយៈកំណត់ផ្ដួចផ្ដើមជំនួយសន្តិសុខអ៊ុយក្រែននិង200លានទៀតជាជំនួយយោធាភ្លាមៗដែលយកចេញពីការស្តុកទុករបស់មន្ទីរបញ្ចកោណការបំពេញសភាវុធចុងក្រោយបានធ្វើទៅជាង2សប្ដាហ៍ក្រោយពីមានជំនួបកម្ពុជារបស់អង្គការអូតង់នៅទីក្រុងវ៉ាស៊ីនតោនដែលនៅទីនោះក្រុមសម្ព័ន្ធមិត្តបានផ្ដោតសំខាន់លើចំនួនពេលវេលានៃការគ្រប់គ្រងសម្រាប់អ៊ុយក្រែនដើម្បីទប់ទល់នឹងកងកម្លាំងរបស់រុស្ស៊ីតាមក្រាន់ទ្វីបប្រក្រតីយេរីសនីហ្វរម៉ាពីត្រឹមការពិធីអង្គារមន្ត្រីជាន់ខ្ពស់របស់អង្គការសហប្រជាជាតិបានអំពាវនាវឲ្យបើកច្រកឆ្លងកាត់តាមដែនគោកឡើងវិញចូលតំបន់ហ្គាហ្សានិងឲ្យលើកចេញនូវការរឹតបន្តឹងលើការនាំជំនួយមនុស្សធម៌ចូលតំបន់នេះលោកស្រីអ្នកនាងកញ្ញាត្រួតទស្សនកិច្ចជាទីគោរពព័ត៌មានក្នុងប្រទេសនិងអន្តរជាតិដែលលោកស្រីអ្នកនាងកញ្ញាទើបតែបានទស្សនារួចមុខនេះចាប់តែប៉ុណ្ណេះ
សូមថ្លែងអំណរគុណចំពោះការទេសនារបស់លោកអ្នកនាងខ្ញុំរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា